រដ្ឋស្គតិជនព័ត៌មានតកតងនឹងការទទួលបានចំនួនពីខាប្រទេសអាឡម៉ង់ឯណោះវិញគឺអាឡម៉ង់ផ្ដល់ហេរ៉ាញ់ប្រទៀនឥតសំឡងចំនួន8លៀនអឺរ៉ូសម្រាប់កាភិវឌ្ឍជនបណ្ឌតអាឡម៉ង់ផ្ដល់ហេរ៉ាញ់ប្រទៀនឥតសំឡងចំនួន8លៀនអឺរ៉ូសម្រាប់កម្មវិទ្យាភិវឌ្ឍជនបណ្ឌតរយៈពេល3ឆ្នាំពីឆ្នាំ2022ដល់ឆ្នាំ2024 ដែលក្រុងនៅអនុវត្តនៅរាជធានីខេត្តគោលដៅចំនួន5មានបាត់ដំបងបន្ទីមន្តជ័យសៀមរាបឧដមមន្តជ័យនៅរាជធានីភ្នំពេញលោកសសឆារិបเลขាទី1ទទួលបន្ទុកផ្នែកកិច្ចសហប្រតិបត្តិការនៅស្ថានទូតសាធារណារដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំនៅកម្ពុជាបានលើកឡើងនៅក្នុងកិច្ចពិគ្រោះយោបល់កម្រិតវិន័យ បកគម្រិតវិស័យរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយបរិយាប័ន្ននៅថ្ងៃទី9ខែកញ្ញាឆ្នាំ2020ថាជំវិញការគាំទ្ររបស់រដ្ឋាភិបាលអាល្លឺម៉ង់នៅក្នុងការអភិវឌ្ឍជនបទតាមរយៈគម្រោងអភិវឌ្ឍនានាគឺបានផ្ដោតលើការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋាននៅកម្ពុជាព្រមទាំងការបន្តគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយបរិយាប័ន្ន តាមរយៈកម្មវិធីស្ដីពីការលើកកម្ពស់ភាពប្រកួតប្រជែងរបស់សហគ្រាសនៅកម្ពុជាជុំវិញនឹងកិច្ចពិភាក្សានេះភ្នាក់ងារទាំងពីរបានពិភាក្សាកំណត់ទិសដៅនិងអត្ថិភាពសម្រាប់កម្មវិធីស្ដីពីការលើកកម្ពស់ភាពប្រកួតប្រជែងរបស់សហគ្រាសនៅកម្ពុជាក្នុងក្នុងនោះជាលទ្ធផលភ្នាក់ងារទាំងពីរបានឯកភាពបដោតជាចម្បងទៅលើការអភិវឌ្ឍវិស័យសេដ្ឋកិច្ចប្រកបដោយបរិយាប័ន្ននិងចេរភាពដោយបដោតពីការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានបែបលក្ខណៈគ្រួសារបដោតតែទៅលើវិស័យកសិកម្ម នឹងការធ្វើពិពិតកម្មនឹងទំនើបកម្មសេដ្ឋកិច្ចដែលផ្ដោតការគ្រប់គ្រងដល់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានៅក្នុងវិស័យឧស្សាហកម្មកសិកម្មការកែច្នៃចំណីអាហារនិងការបណ្ដុះបណ្ដាលបច្ចេកទេសដែលបានជួយក្នុងការប្រារព្ធបច្ចេកទេសនិងនវានុវត្តព្រមទាំងការចូលរួមពីក្រុមភ្នាក់ងារពាក់ព័ន្ធពិសេសវិស័យឯកជនចគ្ឆ័យនៅក្នុងការវិធិអភិវឌ្ឍជនបទសម្រាប់រយៈពេល3ឆ្នាំ2022ដល់2024 នៅក្នុងនោះអាឡម៉ង់បានផ្ដល់ហិរញ្ញប្រាធានអត់សំណងចំនួន8លានអឺរ៉ូដោយគ្រងអនុវត្តនៅក្នុងរាជធានីខេត្តគោលដៅចំនួន5រូបមានបាទដំងបន្តីមិញជ័យសៀមរៀបឧត្តមមិញជ័យនិងរាជធានីភ្នំពេញក្នុងកិច្ចប្រជុំនោះឯកដំងឈៀងយ៉ាណារ៉ារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការគណៈកម្មាធិការនីតិសម្បត្តិនិងអភិវឌ្ឍកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានគូបញ្ជាក់ថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍកម្ពុជាអាឡម៉ង់ បានដំរំនឹងឆ្លើយតបយ៉ាងល្អប្រសើរទៅនឹងអតិភិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ដោតទៅលើវិស័យអតិភិភាព3គឺទី1វិស័យអភិវឌ្ឍជនបទហេដ្ឋារចនាសម្ព័ន្ធផ្លូវជនបទកសិកម្មមិនដោះបណ្ដាលជំនាញបច្ចេកទេសនិងអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋាន ទី២វិស័យសុខាភិបាលគមពីសុខុមាលភាពសង្គមសន្តិសុខសបៀងនិង៥រូបបធម្មនឹងទី៣វិស័យអភិបាលកិច្ចនិងអន្តរវិស័យការកែទម្រង់រដ្ឋបាលសាធារណៈនិងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រមជាតិសមភាព gender និងបរិស្ថានផងដែរ